លោកអ្នកជ្រាបហើយខ្ញុំរំលឹកសារជាថ្មីម្ដងទៀតថាសហរដ្ឋអាមេរិកគឺជាម្ចាស់កម្មសិទ្ធិលើវណ្ណកម្មបច្ចេកវិទ្យាជាន់ខ្ពស់ដែលបានចោះឈ្មោះរក្សាសិទ្ធិកម្មសិទ្ធិរបស់ខ្លួនពី 86% ទៅ 89% លើពិភពលោកណាប្រទេសអាមេរិកគឺជាប្រទេសតែមួយគត់នៅក្នុងពិភពលោកដែលឈានមុខគេក្នុងវិទ្យាសាស្ត្របច្ចេកវិទ្យាណាហើយនៅពេលថ្មីៗនេះខ្ញុំបានចុះផ្សាយនៅអត្ថបទព័ត៌មានមួយដែលស្ដីអំពីធនធានអ្នកប្រាជ្ញដែលរកឃើញឬក៏ពូកែឆ្នើមណាឬក៏ពូកែឆ្នើមនៅក្នុង artificial intelligence យើងហៅកាត់ថា AI អាមេរិកាំងនៅក្នុងចំណោមមនុស្សប្រហែលជាជាង 20,000 នាក់ដែលជាអ្នកប្រាជ្ញឆ្លៀវឆ្លាតឬក៏វណ្ណករឆ្លៀវឆ្លាតខាងវិទ្យាសាស្ត្រ AI នៅសហរដ្ឋអាមេរិកប្រជាជន330,000 នាក់មានពួកអ្នកមានទេពកោសល្យឆ្លៀវឆ្លាតជាអ្នកប្រាជ្ញខាង AI ហ្នឹងរហូតដល់ជាង10,000 នាក់សំទោសមិនជាង10,000 នាក់ជាង10,000 នាក់ដែលនៅក្នុងចំណោមមនុស្សជាង 20,000 នាក់ដែលគេចាត់ទុកថាជាមនុស្សមានទេពកោសល្យជាន់ខ្ពស់ឆ្លៀវឆ្លាតវណ្ណករនៅក្នុងវិស័យ AI ណាប្រទេសដែលជាប់លេខ2ក្នុងពិភពលោកដែលមានអ្នកប្រាជ្ញនិងអ្នកដែលមានទេពកោសល្យឆ្លៀវឆ្លាតខាងវណ្ណកម្ម AI គឺចិនប្រជាមានិតតែបើសិនជាយើងយកចំនួនប្រជាជនចិន1400លាននាក់ទៅចែកនឹងចំនួនអ្នកប្រាជ្ញនិងវណ្ណករឆ្លៀវឆ្លាតណាណាបើយើងនិយាយអំពីវណ្ណករឆ្លៀវឆ្លាតនិងអ្នកប្រាជ្ញ ឲ្យយើងចែកនឹងចំនួនប្រជាជន1400លាននាក់มันច្រើនប្រមាណណាតែដោយសារប្រជាជនចិនច្រើនចិនជាប់លេខ2នៅក្នុងពិភពលោកណានៅក្នុងពិភពលោកខាងអ្នកប្រាជ្ញឆ្លៀវឆ្លាតវណ្ណកម្មខាងវិទ្យាសាស្ត្រ AI ណា artificial intelligence នឹងចឹងអានោះលោកអ្នកឃើញហើយណាខ្ញុំរំលឹកលោកអ្នកហើយថាពិភពលោកនេះអាមេរិកាំងជាម្ចាស់កម្មសិទ្ធិលើវិទ្យាសាស្ត្រជាន់ខ្ពស់និងវណ្ណកម្មជាន់ខ្ពស់86ទៅ 89% អញ្ចឹងហើយបានអាមេរិកាំងក្លាយទៅជាមហាអំណាច បន្តមកទៀតដំណឹងថ្មីថ្មីដែលតាក់ទងនឹងទំនាស់ពាណិជ្ជកម្មអាមេរិកចិននៅក្នុងថ្ងៃម្សិលមិញកន្លងទៅនេះណាប្រទេសចិនបានបោះពុំផ្សាយភាសាបារាំងគេហៅ Liu Blanc ភាសាអង់គ្លេសគេហៅថា White Paper ភាសាខ្មែរគេហៅថាបញ្ជីសប្រទេសចិនបានចុះផ្សាយបញ្ជីសណាប្រទេសចិនបានចុះផ្សាយបញ្ជីសស្ដីអំពីចំនួនអាមេរិកកាំងនិងចិនអញ្ចឹងលោកអ្នកណាដែលចង់អានសូមមេត្តាទៅកម្ពុជា Daily សំទោស China Daily ទៅ download យកសៀវភៅសហ្នឹងឬក៏បញ្ជីសហ្នឹងមកអានទៅហ្នឹងតាក់ទងអំពីដំណោះហ្នឹងបន្តមកទៀតក្រសួងពាណិជ្ជកម្មនៃប្រទេសចិនបានចេញនៅតារាងបញ្ជី
ស្ដីអំពីក្រុមហ៊ុនអាមេរិកាំងដែលត្រូវហាមឃាត់ឬកំណត់ការរកស៊ីបញ្ជីនេះគឺជាការឆ្លើយតបទៅនឹងសហរដ្ឋអាមេរិកដែលបានប្រកាសដាក់ក្រុមហ៊ុនចិននៅក្នុងបញ្ជីដែលយើងហៅសាមញ្ញថាបញ្ជីខ្មៅ ទន្ទឹមគ្នានឹងប្រទេសចិនបានចាប់ផ្ដើមផ្ដឹងក្រុមហ៊ុន Federal Express របស់អាមេរិកណាអញ្ចឹងអាចឈានទៅដល់ការគាបសង្កត់លើក្រុមហ៊ុន Federal Express ឬក៏ក្រុមហ៊ុន UPS របស់អាមេរិក ដែលជាក្រុមហ៊ុនប្រៃសណីឯកជនដ៏ធំនៅក្នុងពិភពលោកឲ្យមានការរឹតបន្តឹងក្នុងការបញ្ជូនអ្វីៗរវាងប្រទេសចិននិងអាមេរិកជាដើមឡាក់ឡាក់ឬប្រទេសចិននិងប្រទេសនានាបន្តមកទៀតប្រទេសចិន មកទល់នឹងអាទិត្យនេះបានកាត់បន្ថយ 85% ក្នុងការនាំចូលឧស្ម័នធម្មជាតិពីអាមេរិកធ្លាប់ទិញ 100 ឥឡូវនៅសល់តែ 15 ទេចិនបានកាត់បន្ថយមិនប្រកាសថាឈប់ទេបានកាត់បន្ថយមិននាំចូល ឧស្ម័នធម្មជាតិពីសហរដ្ឋអាមេរិកអស់ 85% មានន័យថាបើធ្លាប់ទិញ 100 តោន ឬ 100 គូប នៅសល់តែ 15 គូបទេ ណា តន្ទឹមគ្នានឹង លោកប្រធានាធិបតី ជី សិនពីង បានធ្វើទស្សនកិច្ចផ្លូវរដ្ឋនៅប្រទេសរុស្ស៊ី គេរំពឹងថាចិននឹងចោះកងត្រាដើម្បីទិញអូស្ម័នធម្មជាតិពីរុស្ស៊ីដោយឈប់ទិញពីប្រទេសអាមេរិកហើយសូមបញ្ជាក់ផងដែរអាមេរិកាំងគឺជាផលិតករដ៏ធំនៅក្នុងពិភពលោកដែលផ្គត់ផ្គង់ សេចក្តីត្រូវការអូស្ម័នធម្មជាតិនៅស្រុកចិនបើចិនឈប់ទិញអូស្ម័នធម្មជាតិអាមេរិកឧស្សាហកម្មបូមប្រមូលផលអូស្ម័នធម្មជាតិនៅអាមេរិកត្រូវបាត់បង់ទីផ្សារដ៏ធំនៅក្នុងពិភពលោកណានៅក្នុងពិភពលោក អញ្ចឹងចិនក៏ប្រឹងប្រែងតបតមកអាមេរិកវិញដោយធ្វើអញ្ចឹងបន្ទាប់មកទៀតចិនវាយតម្លៃផែនការនឹងកាត់បន្ថយទិញប្រេងឆៅពីអាមេរិកបើសិនណាជាចិនឈប់ទិញប្រេងឆៅពីអាមេរិកហើយទិញប្រេងឆៅពីរុស្ស៊ី អាមេរិកាំងនឹងបាត់បង់ទីផ្សារដ៏ធំផ្នែកខាងប្រេងឆៅអញ្ចឹងគោលបំណងដែលអាមេរិកាំងបូមអូស្ម័នធម្មជាតិហើយនឹងប្រេងឆៅក៏ត្រូវមានការខូចខាតខាងឧស្សាហកម្មហ្នឹងទន្ទឹមគ្នាដែលចិនឈប់ទិញប្រេងឆៅពីសហរដ្ឋអាមេរិកចិនក៏ជួបប្រទះបញ្ហា ពីព្រោះប្រេងឆៅមួយចំនួនដែលទិញពីរុស្ស៊ីគឺជាប្រេងឆៅដែលមានគុណភាពយកមកចម្រាញ់វាខាតបើប្រៀបធៀបទៅនឹងគុណភាពប្រេងឆៅដែលគេបូមនៅសហរដ្ឋអាមេរិកណានៅសហរដ្ឋអាមេរិក ប្រេងឆៅភាគច្រើនជា sweet crude
ចំណែកឯប្រេងឆៅនៅរុស្ស៊ីមានមួយចំនួនជាសាវក្រូតអ្វីដែលខុសគ្នាអំពីប្រេងឆៅពីរយ៉ាងហ្នឹងគឺការចម្រាញ់មួយបេរ៉ែលបើវាជាស្វីតក្រូតប្រេងឥន្ធនៈវាបានផលិតផលខ្ពស់ក្នុងការចម្រាញ់បើវាជាសាវក្រូតផលិតផលបានទាបជាងស្វីតក្រូត นั่นคือជារឿងដែលខាតហើយប៉ះពាល់ដល់ការចម្រាញ់អញ្ចឹងបងប្អូនឃើញនៅលើលោកនេះណាអត់មានអ្នកណាឯករាជ្យទេតល់តែពឹងគ្នានឹងតាក់ទងរឿងចិននិងអាមេរិកខ្ញុំបាននិយាយហើយថាក្រុមហ៊ុន Huawei កំពុងតែតល់ច្រកហើយកំពុងតែរងគ្រោះធ្ងន់ដោយសារអាមេរិកាំងបំបិតក្រុមហ៊ុនហ្នឹងតែនៅពេលដែលអាមេរិកាំងបំបិតក្រុមហ៊ុន Huawei ក្រុមហ៊ុន Apple របស់អាមេរិកាំងកំពុងតែព្រួយបារម្ភពីព្រោះ ផលិតកម្មរោងចក្រដែលផលិត iPhone នៅប្រទេសឥណ្ឌាមិនអាចផ្គត់ផ្គង់ iPhone លើទីផ្សារអន្តរជាតិនិងអាមេរិកបានទេពីព្រោះរោងចក្រដែលផលិត iPhone នៅប្រទេសឥណ្ឌាគឺវាយប្លង់សម្រាប់តែផលិតហើយនឹងផ្គត់ផ្គង់ទូរស័ព្ទ iPhone នៅទីផ្សារឥណ្ឌា អញ្ចឹង Apple មានការលំបាកក្នុងការពង្រីកទីផ្សាររីឯការចម្លងយករោងចក្រទៅផលិតនៅវៀតណាមក៏មានការលំបាកអញ្ចឹងដើម្បីបន្តរកស៊ី Apple ត្រូវផលិតនៅស្រុកចិនហើយស្រុកចិនបង់ថ្លៃគយណាតែ ទូរស័ព្ទ iPhone មួយគ្រឿងអត់អាចឡើងថ្លៃជាងមុនបានទេពីព្រោះទូរស័ព្ថ iPhone សប្ដាហ៍នេះមានតម្លៃ 1000 ទៅ 1700 ដុល្លារអញ្ចឹង iPhone មិនអាចនឹងឡើងថ្លៃលើសពីហ្នឹងទេបើឡើងថ្លៃលើសពីហ្នឹងក្រុមហ៊ុន Apple នឹងខូចខាតទីផ្សារហើយទីផ្សារហ្នឹងនឹងធ្លាក់ទៅ Samsung ពីព្រោះ Samsung គេអត់លក់ថ្លៃដូច iPhone ទេណាអញ្ចឹងដើម្បីការពារទីផ្សាររបស់ខ្លួន Apple អត់អាចដំឡើងថ្លៃបានទេអញ្ចឹង COG របស់ Apple ត្រូវឡើងប៉ុន្តែថ្លៃលក់ retail អត់ឡើងថ្លៃទេនេះគឺជាការខាតបង់របស់ Apple ដែល Apple ត្រូវទូលយកខ្លួនឯងមួយទៀតតើចិននឹងបិទទីផ្សារ iPhone នៅស្រុកចិនឈប់ឲ្យប្រជាជនចិនទិញ iPhone ឬក៏ឈប់ឲ្យលក់ឬទេប្រសិនបើប្រទេសចិនបិទមិនឲ្យលក់ iPhone ណាបើសិនជាមិនឲ្យលក់ iPhone ទេឬក៏មិនឲ្យលក់ Apple product ទេប្រទេសចិននឹងខាតការចូលរួម GDP របស់ខ្លួន ក្នុងតម្លៃមធ្យម 24 billion dollars ទៅ 27 billion dollars មានន័យថាបើចិនបិទ Apple មិនឲ្យលក់នៅស្រុកចិនចិនខាត GDP 20 billion តែបើចិនបើក iPhone ឲ្យលក់នៅស្រុកចិនបន្តលក់ធម្មតា អានឹងចិនចំណាញ់ប៉ុន្តែចិនអត់អាចសងសឹកអាមេរិកាំងបានតែបើបិទមិនអោយលក់វាខាតប្រហែលមិនអោយលក់មិនអោយផលិតនៅក្នុងស្រុកចិន Apple ជាចំណែកប្រហែលជា20 billion dollars ក្នុង GDP ចិនអញ្ចឹងមានន័យថា GDP ចិនអាចខូចខាតពី 20 ទៅ 27 billion dollars បន្ទាប់មកទៀតជនជាតិចិននៅស្រុកចិននឹងចំនួនប្រមាណជា 7 លាន 5 លាន 7.7
chất và muối lên nè nâng thở bắt bong ca nghe nè anh chẳng á về thở bắt bong ca nghe chẳng mẹ miền đây tha chùm luộc nè nâng cứ ớt miền này nà chứ nè nâng tông bê nì tư ngay mốc American A chứ nè đôi khi ông dễ dàng miền priệp chiêng phần tay ba chế bọn này cứ bạc sọ đôi khi nè bạc sọ đôi khi nè và tốt mà tiết đồng năng trong cả rồi kế sừng khâm tha lột và thêm đây Donald Trump hai nâng lột và thêm đây chỉ sân bình nè và hai chỉ chuộc khi nè nâng chùm nuộc này bà tế chi thuần đi à lấy nâng ca chuộc khi bà hai chế a chuộc phân tay kê ọt sẵn khâm thạ đọc sài bà nhà hạt bàn đi kê xong say tay chùm luộc rộ viên à mấy căng nâng chân khang vị sai bên đây chế cam nâng bòn to tờ tiền kê xong say thạ vì nâng bòn to to tờ mục tiền nâng chẳng chia chùm nót mùi đài miền ca lũng bạc nâng không vị xài nâng hai lúc nẹ có khơi nhảy thà nơi bê đài tùm nốt chân à American chân sắp tay ba nhà ha đài là American cùng phung tay cả lấy mơ bà tê Venezuela ai lời ní bắt bí tùm bò mê giá xa bò để miến nơi ẩm rịch bắt mơ bò bò bắt nơi bê đai là ẩm rịch căng cũng tọc nê mùi chánh lưu tùm bò mê giá lưu tùm bò mê giá nơi ẩm rịch ớt miến dễ ứng năng trả ơn thế hai rương Venezuela sẽ ngạc chân mình mến ớt miến sự phép ca thế về miến con tay sẽ hợp tầm mê giá ảm rích bắt máu sát chân hai mình trâm tầm sát chân nghe tùm nốt rồi viên ảm rích nâng e rong có thom thoi ra nơi lơ tùm po cả sai tùm po tu là tu rồi bỏ ảm rích căng à lấy đi ớt miên dây đi ớt miên dây đi dây tích tui nè sẽ hợp tầm sát chân hả chân nhầm chân phải hợp tầm media sai tu tu ấy ấy nữa nghe up fair đi mình đại sai tâm trời để cứ sai tâm để vô bài bờ để cái na cái chân ao bờ chia chân là mấy căng rồi còn bờ chia chân là không bờ tây na cái na cái chân ao bờ chia chân vô chặt tóc đã kịp sai từ hướng năng đời hay là phê là cái up chân ao vô chặt tóc đã cái chốt sai bờ đào từ khơi nhé bong phong khơi nhé chẳng mẹn miên này tha cả sai xa po để miên miên già nắng chia ai cả riêng ấy đấy ọt tê chong ai bong phong chia riêng tha bà kì chong bùm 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 bà dương kì sai tới dương nó chưa tam kê đó lột tam kê đôi kẹp tới chẳng dương mơ khơi chấp bát lang tha media is not miên này tha media nó mẹn chia bà phô để miên ai cả riêng tê media cứ chia propaganda ớt miên cả sát, ớt miên bố nè miên nà chia bà phúc ai kia rìa tế tế cứ chia bà phúc nây ca khô sà dô lê bà tế nà còn chẳng nè bà tế nà còn chẳng nè chẳng bóng phá ôn thật đăng á xây đầy hai ta xa bố nè miên ai kia rìa ấy ớt miên nè, ớt miên nè hay à lời nâng là ngất tay, là ngất tay mà nó dương sắp ngay nè nè phânêch phlư nơi bê lê kì chong ở dương phlư phânêch dương khóa nơi bê lê kì chong ở dương khóa hai phlư có phlư tầng rô khóa có khóa tầng rô nè BBC có bài giờ nè cái lại nà kì chong dây kì dây cái lại nà kì ọt chong dây chong dây sống ai bông pha ôn tầng o đại chong đăng bò đề miến sống ai thlăng thlăng bò đề miền
ប្រព័ន្ធផ្សព្វផ្សាយទាំងអស់សិតតែជាប្រព័ន្ធឃោសនាលែងជាសារព័ត៌មានហើយវាទៅជាការឃោសនាណាគេចង់ឃោសនាគេដាក់ទៅគេមិនចង់ឃោសនាដល់ហើយដែរអាហ្នឹងមួយយល់ទេបងប្អូន